បាទសួស្តីបាទបងប្អូនមិត្តភក្តិសង្គម Facebook ទាំងអស់គ្នាបាទណាថ្ងៃនេះដែលលោកពូណាំណាត់សើបានបង្ហាញពីគម្រោងទីផ្សារខាងក្រុមហ៊ុន JNC បាទដោយសារក្រុមហ៊ុន JNC នេះបានយកចូលទៅដល់ប្រទេសកម្ពុជានឹង9ឆ្នាំហើយបាទលោកថៃជាង20ឆ្នាំពិសេសក្រុមហ៊ុន JNC មានផលិតផលជាង30000មុខណាដោយសារណាក្រុមហ៊ុន JNC មានប្រសិទ្ធប្រាណចេញទឹកជំហឹងបាទមកជួយមួយរាងកាយយើងឲ្យរឹងមាំបាទពិសេសបើលោកអ្នកបានមកចូលរួមហើយលោកអ្នកនឹងបាន1បានខាងសុខភាពបាទ2យើងបានខាងពេលវេលាណា3យើងនឹងបានទទួលលុយណាខ្ញុំចាត់ដើមថាដែលគិតបានមិនមួយណាលោកអ្នកនឹងបានណាក្នុងមួយថ្ងៃមួយពេលរហូតដល់15000បាទក្នុងមួយថ្ងៃ2លោកអ្នកនឹងបានតំណែងទី1 M Manager ក្រុមហ៊ុននឹងអាចទទួលយើងមិនលើសពី15000បាទក្នុងមួយខែណាតំណែងទី2 Director ណាបានពិសេសណាមិនទៀមទីមួយខែណា50000បាទណា50000បាទតំណែងកំពូលបំផុត President បាទរួចយកតាមទេបងប្អូនបានមួយខែក្នុង100,000បាទណានេះគឺការប្រតិកម្មនឹងអោយទទួលយើងបាទប៉ុន្តែ3ណាពេលយើងតំណែងឡើងទៅហើយក្រុមហ៊ុនគេឲ្យรับรองชีวิตយើងទៀត1,000,000បាទណានេះគឺការប្រយោជន៍ទៅក្រុមហ៊ុន JNC បាទ4ណាក្រុមហ៊ុននឹងឲ្យមរតកយើងទៅថែមទៀតណាពិសេស5ណាក្រុមហ៊ុននឹងឲ្យយើងទូដើរលេងពិភពលោកណាមិនថាយើងទួយណាទៅបានអស់បាទ6ណាយើងនឹងបានការលក់រាយណាលក់រាយមិនទៀងទេ20%រហូតដល់45%ណា7ណាយើងនឹងបានណា%ទៀតណា6%ក្នុងការណាលក់ណាពេលយើងឡើងតំណែងហើយនេះគឺតំណែងនេះគឺកំពូលបំផុតបាទណា8បានទៀត10%ដែលក្រុមហ៊ុនបែងចែកឲ្យយើងនេះគឺការប្រយោជន៍យ៉ាងធំធេងដែលក្រុម JNC ណាឲ្យបានតែសំខាន់ដែលយើងបានមិនខ្លះណាពេលដែលលោកអ្នកណាចាប់ដើមទិញផលិតផលឲ្យគ្រប់3825បន្ទុកណាខ្ញុំសូមលើកណាសាកសីមួយថា